ព័ត៌មាននៅខេត្តកំពតដដែលនេះលើកឡើងពីវិស័យជលផលវិញម្ដងមន្ត្រីជំនាញនៃជលផលខេត្តបានបញ្ជាក់ឲ្យដឹងថាចំពោះស្ថានភាពនៃការនេសាទក៏ដូចជាវារីវប្បកម្មទាំងទឹកសាបនិងទឹកប្រៃនៅក្នុងខេត្តកំពតគឺដំណើរការទៅជាធម្មតាទេទោះបីជាវិបត្តិកូវីដ-19ក៏ដោយហើយក្នុងនោះរយៈពេល5ខែនៅឆ្នាំ2021នេះ សង្កេតឃើញថាខេត្តបានប្រមូលផលនេសាទបានប្រមាណជា8000តោននេះខណ្ឌរដ្ឋបាលជលផលលោកសរសិរិនបានដឹងថាខេត្តកំពតមានទូកកាណូតនេសាទសរុបចំនួន1500ក្រឹងដែលបាននៅកំពុងដំណើរការនេសាទលើផ្ទៃសមុទ្រហើយគិតមកដល់ថ្ងៃនេះស្ថានភាពការងារធ្វើនេសាទប្រព្រឹត្តទៅជាធម្មតាមិនមានការអាក់ខានទេប្រជានេសាទនៅតែចេញទូកនេសាទទោះបីជាអាចប្រឈមនឹងកូវីដ-19ផងនិងបញ្ហាខ្យល់កន្ត្រាក់ផង ចំពោះស្ថានភាពផលនេសាទអរិយសាស្ត្រនៅដដែលប៉ុន្តែប្រមាណថ្ងៃចុងក្រោយអាកាសធាតុមានការប្រែប្រួលមានព្យុះខ្យល់កន្ត្រាក់ធ្វើឲ្យប្រជានេសាទចេញទៅនេសាទមិនបានទៀងទាត់ទេនេះខណ្ឌជលផលបានដឹងទៀតថាដោយតាមការឲ្យដឹងពីរបាយការណ៍ផលនេសាទរយៈពេល5ខែដើមឆ្នាំ2021សរុបប្រមាណជា7,243តោនក្នុងនោះផលនេសាទសរុប7,419តោននិងផលនេសាទទឹកសាប7,540តោនចំណែកឯផលវិរិយវកម្មសរុបមានចំនួន1,៦៦៩តោន ចំណែកឯផលវិរិយវកម្មសមុទ្រ1,607តោននិងវិរិយវកម្មទឹកសា262តោនលោកបានបញ្ជាក់ថាអំឡុង COVID-19 មានការនាំចូលផលនេសាទតិចតួចដោយសារតម្រូវការទីផ្សារមិនទាន់ទូលំទូលាយភោជនីយដ្ឋានភ្ញៀវទេសចរមិនទាន់ដើរលេងច្រើនតែទោះបីជាយ៉ាងណាក៏ដោយតម្លៃផលនេសាទមិនធ្លាក់ថ្លៃទេគឺរក្សានៅដដែល លោកបានស្នើសុំឲ្យប្រជានេសាទមានការប្រុងប្រយ័ត្ននិងតាមដានការព្យាករណ៍អាកាសធាតុដោយមើលសេចក្តីជូនដំណឹងរបស់រដ្ឋបាលជលផលមុននឹងចេញទៅនេសាទពិសេសគុំប្រើប្រាស់ឧបករណ៍នេសាទដែលខុសច្បាប់តែយ៉ាងណាក៏ដោយត្រីមីទី1ឆ្នាំ2021បាត់ល្មើសនេសាទមានដបបួនករណីរបអូសនិងបំផ្លាញចោលដបករណីក៏ដូចជាឈប់រុញដៃភ្ជាប់ឧបករណ៍ឆក់6គ្រឿងអង្វ័រទ័រឆក់6គ្រឿងអាគុយ3គ្រឿងនិងរបអូសបំផ្លាញចោលនៅលបកន្ទុយកណ្ដាល
ាត់ការចាក់ដីនៅបូមខ្សាច់លុបដែននេសាទចំនួន7ករណី។